ដឹងណែនណា
យើងដឹងតែដល់ផ្ទះទៅនិយាយរួមម៉ែអើយើងថាទៅពូនពូនម៉ែបើសួរកូនឯងកូនឯងពលឃ្លានឆ្លងដែរអត់ទេអត់ទេពលឆ្លងដែរ